បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់ដែលនិយមតាមដានបណ្ដាញសង្គម YouTube បាទយើងមកទស្សនាទស្សនភាពអសកុលកញ្ញាប៉ះជាមួយនឹងម៉ាប់រីម្ដងមើលតើផ្អើពេញផ្សាយ Eon 2យ៉ាងម៉េចដែរបាទកាលពីល្ងាចមិញនេះកំពូលតារាចម្រៀងអសកុលកញ្ញានិងតារាសម្ដែងជួមុខប្រចាំប្រទេសថៃលោកម៉ាក់ព្រីនបានជួបគ្នាជាលើកដំបូងក្នុងកម្មវិធីសម្ពោធហាងលក់ទំលៀកបំពាក់មួយនៅផ្សារទំនើប Eon Sandstockបាទប៉ះគ្នាលើកដំបូងរវាងកម្ពុជាតារាខ្មែរនិងថៃនេះបានធ្វើឲ្យពុកម៉ែបងប្អូននិងហ្វេនហ្វេនដែលគាំទ្រពួកគេទាំងពីរមានចំណាប់អារម្មណ៍រំភើបនិងសប្បាយរីករាយយ៉ាងខ្លាំងជាមួយនឹងសំឡេងស្រែកហៅឈ្មោះ Idol ទាំងពីរមិនដាច់ពីមាត់ក្រៅពីឃើញមានវត្តមានអ្នកគាំទ្ររាប់ពាន់អ្នកអសកុលកញ្ញានិងម៉ាក់ព្រីនបានបង្ហាញក្តីស្រឡាញ់ពេញបេះដូងទៅកាន់អ្នកគាំទ្រជាមួយនឹងស្នាមញញឹមរួសរាយរាក់ទាក់និងការថតជាមួយគ្នាក្រៅពីកម្ពុជាតារាចម្រៀងនិងសម្ដែងទាំងពីររូបក៏មានសិល្បករល្បីឈ្មោះមួយចំនួនចូលរួមផងដែរក៏មានដូចជាលោក G David Step សុវត្ថិមនីវ័នផិនច័ន្ទមនីរតន៍មានសូនីតាណាសាឌីខាន់វៃហាងជាដើមបាទគឺការជួបគ្នាជាមួយនឹងលោកម៉ាក់ព្រីននិងកញ្ញាអោសុគន្ធកញ្ញាជាលើកដំបូងនៅអ៊ីអនសែនសុកបាទគឺនេះគឺជាទស្សនភាពនៅផ្សារអ៊ីអនតាមទំនើបអ៊ីអនដែលទៅតែបាក់ថ្មីបាទនេះគឺកូនរបស់លោកព្រីបសវត្តបាទនេះគឺកញ្ញាហិនចន្ទរីរតន៍បាទគឺតារាផ្នែកយើងគឺទៅច្រើនអ្នកដែរបាទពីព័ត៌មានបាត់នេះ Channel Server គឺសូមបញ្ចប់ត្រឹមប៉ុណ្នេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server តរបស់គ្នាបាទសូមអរគុណសូមជម្រាបលា